បាទសួស្តីអ្នកទាំងអស់គ្នាវីដេអូនេះគឺជាវីដេអូដែលយើងខ្ញុំបានវិច្ខចប់ម៉ូតូទៅស្រុកខ្មែរហើយទោះបីជាក្នុងទូកុងតឺន័រមានម៉ូតូជាច្រើនក៏ដោយតែมันអាចផ្សាយម៉ូតូនោះអស់បានទេអញ្ចឹងបើសិនជាបងប្អូនតែងតែឃើញម៉ូតូដែលគេរុំទៅស្រុកខ្មែរគេរុំយ៉ាងម៉េចអញ្ចឹងសូមចូលទៅក្នុងវីដេអូនេះជាមួយខ្ញុំទាំងអស់គ្នាបាទបាទអរគុណអ្នកទាំងអស់គ្នាដូចតែអ្នកទាំងអស់គ្នាដឹងហើយថានៅក្នុងកុងតឺន័រ40ហ្វីតបើសិនជាយើងដាក់ម៉ូតូគឺចន្លោះពី50ទៅជាង100គ្រឿងទៅតាមប្រភេទម៉ូតូធំឬក៏ម៉ូតូតូចហើយជាពិសេសនៅក្នុងទូកុងតឺន័ររបស់ខ្ញុំណាបងប្អូនគឺម៉ូតូទាំងអស់នៅក្នុងទូសុទ្ធតែជាម៉ូតូស្ទើរតែដូចថ្មីហើយមានខ្លះទៀតគឺថ្មីសុទ្ធតែម្ដងដោយភ្ញៀវរបស់យើងខ្ញុំគឺគាត់និយាយថាគាត់មិនចេះមើលម៉ូតូមកទឹកទេអញ្ចឹងហើយគាត់តាក់ទងមកយើងខ្ញុំឲ្យយើងខ្ញុំទិញម៉ូតូថ្មីសុទ្ធយកទៅស្រុកខ្មែរតែម្ដងហើយសួរទៀតថាតើប្រភេទម៉ូតូថ្មីសុទ្ធតើស្រួលវិច្ចខ្ចប់យកទៅស្រុកខ្មែរដែរទេបាទបងប្អូនគឺពិបាកយកទៅណាស់ការទៅទិញនៅក្នុងហាងជប៉ុនហ្នឹងគឺពិបាកមួយហើយពិបាកមួយទៀតនោះគឺការវេចខ្ចប់ដាក់ចូលទៅក្នុងទូនោះឯងគឺខ្ញុំបាទត្រូវតែ take care ឬក៏រុំខ្លាំងមែនទែនដើម្បីកុំឲ្យប៉ះតែមិនអីទេឲ្យតែបានម៉ូតូស្អាតយកទៅស្រុកខ្មែរជូនបងប្អូនទោះបីត្រូវចំណាយពេលច្រើនបន្តិចក៏ដោយហើយទោះបីត្រូវបែកញើសសើមទាំងខោក្រៅឬក៏ខោក្នុងក៏ដោយក៏ត្រូវតែធ្វើឲ្យបានផងដែរហើយទូម៉ូតូនេះនឹងធ្វើការទម្លាក់នៅអាទិត្យនេះហើយតែมันអាចប្រាប់ថ្ងៃច្បាស់លាស់ជូនអ្នកទាំងអស់គ្នាបានទេខ្លាចអ្នកទាំងអស់គ្នាទៅហើយពិបាកគ្រប់គ្រងហើយបងប្អូនប្រហែលជាឆ្ងល់ទៀតហើយថាតើពិបាកគ្រប់គ្រងអីទៅហើយជួនកាលឲ្យគេទៅមើលហ្នឹងគេទិញនៅក្នុងទូហ្នឹងតែម្ដងបាទបងប្អូនការទិញម៉ូតូពីខាងយើងខ្ញុំគឺយើងខ្ញុំសប្បាយចិត្តហើយគឺពេញចិត្តហើយតែរបៀបធ្វើការរបស់យើងខ្ញុំគឺប្លែកពីហាងគេផ្សេងដោយសារតែម៉ូតូនៅក្នុងទូមានអតិថិជនគាត់កក់ច្រើនដូច្នេះយើងខ្ញុំត្រូវតែ take care ម៉ូតូទាំងអស់នោះតាំងពីនៅជប៉ុនរហូតទៅដល់ស្រុកខ្មែរហើយប្រគល់ដល់ដៃជូនពួកគាត់ទាំងអស់គ្នាអញ្ចឹងសួរថាបើសិនជាបងប្អូនចង់ឃើញម៉ូតូពីជប៉ុនទៅស្រុកខ្មែរធ្វើយ៉ាងម៉េចទៅបាទបងប្អូនតើតែយើងខ្ញុំទម្លាក់ម៉ូតូរួចហើយរៀបចំឲ្យស្រួលបួលសិនទើបហៅអ្នកទាំងអស់គ្នាមកមើលជាបន្តបន្ទាប់ទៀតអញ្ចឹងខ្ញុំបាទអាកូននៅជប៉ុននៅពេលនេះក៏សូមថ្លែងអំណរគុណដល់បងប្អូនទាំងអស់គ្នាដែលបានតាមដានវីដេអូរបស់យើងខ្ញុំកន្លងមកតាមពិតទៅម៉ូតូនៅក្នុងទូនេះគឺមានច្រើនណាស់មិនទាន់ផ្សាយអស់ទេក៏ប៉ុន្តែយើងខ្ញុំនឹងត្រូវឡើងទូនៅក្នុងពេលឆាប់ៗនេះទៀតហើយដូច្នេះហើយម៉ូតូមួយចំនួនធំគឺមិនបានផ្សាយទេហើយមួយទៀតក៏សូមអរគុណបងប្អូនទាំងអស់គ្នាហើយជាពិសេសគឺអរគុណអតិថិជនដែលបានទុកចិត្តខាងយើងខ្ញុំកក់ប្រាក់ម៉ូតូដែលមិនទាន់នឹងឃើញផងគាត់ជឿទុកចិត្តយើងខ្ញុំហើយទឹកចិត្តរបស់អ៊ំពូមីងហើយនឹងបងប្រុសខ្ញុំបាទឬក៏ក្រុមការងារយើងខ្ញុំនឹងខិតខំបម្រើសេវាកម្មលោកអ្នកទាំងអស់គ្នាបាទទោះបីជាទិញម៉ូតូរួចទៅហើយបើសិនជាមានបញ្ហាអ្វីលោកអ្នកអាចទេមកខាងយើងខ្ញុំបានមិនមែនបានន័យថាយកលុយឬក៏ឲ្យម៉ូតូរួចគឺបិទសាប៊ូចោលអ្នកទាំងអស់គ្នាទេបាទមានបញ្ហាត្រង់កន្លែងណាបងប្អូនអាចតាក់ទងយើងខ្ញុំបានគ្រប់ពេលហើយក៏អរគុណអ្នកទាំងអស់គ្នាដែលចាប់ទុកហាងយើងខ្ញុំគឺជាជម្រើសទី1នៅក្នុងការទិញម៉ូតូជប៉ុនយកទៅប្រើប្រាស់បាទទោះបីជាសួរហាងខ្ញុំដំបូងហើយទៅទិញហាងគេក៏ដោយក៏ខាងយើងខ្ញុំ
្ញុំសប្បាយចិត្តដែរហើយសង្ឃឹមថាបងប្អូននៅថ្ងៃណាមួយនឹងអាចមាននិស័យទិញម៉ូតូល្អនៅក្នុងឃ្លាំងយើងខ្ញុំបានអញ្ចឹងក្នុងឱកាសនេះយើងខ្ញុំសូមជូនពរអ្នកទាំងអស់គ្នាបើសិនជាបងប្អូនគឺជាអ្នករកស៊ីសូមជូនពរឲ្យបងប្អូនទទួលទានមានបានគ្រាន់តែភ្ញៀវឃើញមុខបងប្អូនទាំងអស់គ្នាគាត់បាក់ចិត្តឬក៏ទន់ចិត្តចូលទៅជាវហាងបងប្អូនហើយបើសិនជាបងប្អូនគឺជាអ្នកធ្វើការក៏ជូនពរឲ្យមេរបស់បងប្អូនដំឡើងតំណែងឬក៏ឡើងប្រាក់ខែហើយបើសិនជាបងប្អូនគឺជាសិស្សនិស្សិតវិញក៏សូមជូនពរឲ្យអ្នកទាំងអស់គ្នាបានក្រេត A ឬក៏បានពិន្ទុពេញណែនក្រដាសឬក៏បងប្អូនដែលមានវ័យចំណាស់វិញជូនពរឲ្យអ៊ំពូមីងមានសុខភាពល្អបញ្ញាវៀងវៃនៅតែមានកម្លាំងជេរកូនចៅឲ្យដើរផ្លូវត្រង់និងអាយុយឺនយូរឲ្យវែងដូចគុណភាពម៉ូតូជប៉ុនអញ្ចឹងសូមអរគុណអ្នកទាំងអស់គ្នានិងកុំភ្លេចតាមដានវីដេអូម៉ូតូនៅទូក្រោយទៀត។